នៅក្នុងមជ្ឈមណ្ឌលភាសា AII សាខាតាកែវបានរៀបចំនៅពិព័រណ៍កម្មវិធីនិងសេវាកម្មសិក្សាជូនទៅកាន់អ្នកអាណាព្យាបាលព្រមទាំងសិស្សានុសិស្សដែលការរៀបចំខាងលើប្រព្រឹត្តទៅកាលពីថ្ងៃច័ន្ទទី22ខែឧសភាឆ្នាំ2023នៅទីរួមខេត្តតាកែវចំពោះវត្ថុបំណងនិងសារៈសំខាន់នៃកម្មវិធី Open House ត្រូវបានប្រធានគ្រូផ្នែកភាសាអង់គ្លេសនៃមជ្ឈមណ្ឌលភាសា AII សាខាចាក់អង្រែលោកសៅគឹមស្រុនបានលើកឡើងយ៉ាងដូចនេះបាទចឹងកម្មវិធី Open House ដែលរៀបចំនៅសាខាខេត្តតាកែវនេះគឺជាលើកដំបូងហើយក៏ពិសេសមែនតើដោយសារតែសាខាយើងក៏នឹងរៀបនឹងសម្ពោធផងដែរវគ្គសិក្សាថ្មីក៏នឹងចាប់ផ្ដើមផងដែរចឹងកម្មវិធី Open House នេះគឺយើងចង់បញ្ជ្រាបព័ត៌មានទៅកាន់សាធារណជនលោកអ្នកអាចារ្យព្យាបាលក៏ដូចជាសិស្សនិស្សិតដើម្បីឲ្យគាត់ជ្រាបពីកម្មវិធីសិក្សាដែលខាង AI យើងមានផ្ទាល់តែម្ដងตัวយ៉ាងដូចជាតកតទៅនឹងកម្មវិធីសិក្សារបស់យើងដែលយើងមានកម្មវិធីសិក្សាភាសាអង់គ្លេសក៏ដូចជាភាសាចិនដើម្បីអបអរសាទរក្នុងឱកាសនៃការបើកវគ្គសិក្សាថ្មីដែលនឹងចាប់ផ្ដើមនៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខមជ្ឈមណ្ឌលភាសា AII សាខាតាកែវសម្រាប់ផ្ដល់ជូនអាហារូបករណ៍ 40% ដល់សិស្សានុសិស្សដែលបានចុះឈ្មោះលើកដំបូងចាប់ពី4នាក់ឡើងទៅក្នុងអំឡុងពេលតែមួយអាហារូបករណ៍ 30% ដល់សិស្សានុសិស្សដែលបានចុះឈ្មោះជាលើកដំបូងសម្រាប់3នាក់ក្នុងពេលតែមួយអាហារូបករណ៍ 20% ដល់សិស្សានុសិស្សដែលបានចុះឈ្មោះជាលើកដំបូងសម្រាប់2នាក់ក្នុងពេលតែមួយនិងផ្ដល់ជូន 10% សម្រាប់សិស្សានុសិស្សទូទៅទាំងអស់ដែលមានទីតាំងស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ2នៅខាងលិចវិទ្យាល័យជាស៊ីមតាកែវភូមិផ្សារតាកោសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវAII, the window to the world.